សួស្តីប្រិយមិត្តVOA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំពូរិស័យនិងក្រុមផ្សាយជាកាមេរ៉ាភាសានៃVOA សូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់កម្មវិធីផ្សាយរបស់VOA នៅយប់ថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2017 តោះតនេះលោកឈឹមសុមិតនិងលោកចឹងពុជិនសូមជូនដើមរឿងនៃព័ត៌មានអន្តរជាតិ តុលាការឧទ្ធរណ៍សហរដ្ឋអាមេរិកបដិសេធសំណើសុំរបស់ក្រសួងយុតិធម៌ឲ្យដាក់ឲ្យមានបំរាមការធ្វើដំណើរឡើងវិញ បាតកម្មរាប់ពាន់កន្លែងនៅទូទាំងពិភពលោកប្រឆាំងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំអំពីការហាមឃាត់ការធ្វើដំណើរ លោក ត្រាំ បាននិយាយទូរស័ព្ទជាមួយលោកប៉ូរ៉ូសិនកូអំពីចំនួនអ៊ុយក្រែន ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងប្រធានាធិបតីអ៊ុយក្រែន ប៉ូរ៉ូសិនកូ សន្ទនាគ្នានៅពេលមានសេចក្តីរាយការណ៍ពីការប្រយុទ្ធក្នុងប្រទេសអ៊ុយក្រែន ចំនួនបរទេសរបស់សហរដ្ឋអាមេរិកមានចំនួនតិចជាង 1% នៃកញ្ចប់ថវិកា ចៃវីសរុបនៃរដ្ឋាភិបាលអាមេរិកាំងរដ្ឋាភិបាលក្រុងពេកាំងប្រើបច្ចេកវិទ្យាជឿនលឿនក្នុងតំបន់សមុទ្រចិនខាងត្បូងវិធីព្យាបាលថ្មីមួយសម្រាប់ជំងឺផ្លូវចិត្តបង្ហាញថាមានភាពល្អប្រសើរនៅទ្វីបអាហ្វ្រិកសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិលើកទី1ដែលលោកឈឹមសុមេតនិងលោកជឹងពូជិននាំមកជូននៅពេលនេះសូមអញ្ជើញលោកសុមេតនិងលោកពូជិនបាទ អគុណតុលាការឧទ្ធរណ៍មួយរបស់សហរដ្ឋអាមេរិកបានចានចោលការសុំរបស់រដ្ឋបាលត្រាំក្នុងការដាក់ឲ្យមានជាថ្មីឡើងវិញជាបន្ទាន់នៅបទបញ្ជានីតិប្រតិបត្តិរបស់លោកប្រធាននាយកប្តីដូណាល់ត្រាំហាមប្រាំការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកពីប្រទេសជាតិអ៊ីស្លាមប្រាំពីរកាលពីព្រឹកថ្ងៃអាទិត្យនេះតុលាការឧទ្ធរណ៍សហរដ្ឋអាមេរិកទី9នៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូបានសុំដល់រដ្ឋបាលត្រាំនិងរដ្
Lok Noel Francisco, Montrey Slaty, Nakasung get the thought of Nang Ratapi Basapon, Bandy Yipman Hang, Hat Paul, Nikronkan Yitru, Robot Ratapi Bakapi Yup Tai Saita, Omnang, Robotin at the Paday, Mean Ape Axet, Tulum Tuli, Pika Tutar Robot Laka, Slaypi Nona, Achul, Ritat, Nikronpati Amrik. កសួងយុតិធធសហរដ្ឋអាមេរិកបានដាក់ពាក្យតវ៉ាឡៅឧទ្ធោការពីយប់ជ្រៅថ្ងៃសៅត្រូវនឹងព្រឹកព្រលឹមថ្ងៃអាទិត្យតាមវេលានៅវ៉ាស៊ីនតោនជាការឆែកតបនឹងបទបញ្ជារបស់ចៅក្រមសហព័ន្ធម្នាក់ដែលប្រែក្រឡាស់បទបញ្ជារបស់ប្រធានាធិបតីត្រឹមជាបន្តអាសន្នការតវ៉ារបស់កសួងយុតិធធបានអ៊ីយេថាបទបញ្ជារបស់ចៅក្រមនេះសង្ស័យអំពីការយល់ឃើញរបស់ប្រធានាធិបតីអំពីសន្តិសុខជាតិ ហើយធ្វើឲ្យសាធារណជនមានគ្រោះថ្នាក់ដោយរៀបរៀងការពង្រឹងបទបញ្ជានីតិប្រតិបត្តិរបស់លោកត្រាំប៉ែប៉ុន្មានម៉ោងក្រោយពីចក្រមសហព័ន្ធនេះបានរៀបរៀងបទបញ្ជានីតិប្រតិបត្តិរបស់លោកប្រធានាធិបតីត្រាំបានផ្សព្វផ្សាយការរិះគន់ថ្មីៗដល់ចក្រមរូបនេះដោយប្រមាណថាការសម្រេចនេះនឹងអនុញ្ញាតឲ្យមនុស្សអាក្រក់និងប្រកបដោយគ្រោះថ្នាក់ច្រើនអ្នកចូលមកក្នុងប្រទេសយើងការរិះគន់តាមពាក្យសម្ដីរបស់លោកត្រាំប បានយកលោកជេមស្រូបាតចក្រមសហរដ្ឋអាមេរិកអាយុ69ឆ្នាំនៅរដ្ឋវ៉ាស៊ីនតោននៀបផ្នែកពីយប់សហរដ្ឋអាមេរិកជាទីដៅនៃការវិភាគគេបានស្គាល់លោកដោយសារទស្សនៈបែបអភិរិយនិយមរបស់លោកខាងផ្លូវច្បាប់លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិក George W. Bush បានតែងតាំងលោករូបាតឲ្យកាន់តំណែងជាចក្រមសហព័ន្ធកាលពីឆ្នាំ 2004 ការតវ៉ាប្រឆាំងបានផ្ទុះឡើងនៅសប្តាហ៍ទី3ជាប់គ្នានៅទូទាំងសហរដ្ឋអាមេរិកនិងប្រទេសផ្សេងៗទៀតដោយដៅលើគោលនយោបាយរបស់ប្រធានាធិបតីដូណាល់ត្រាំហើយនឹងរិះគន់អត្តចរិតនៃការកាន់អំណាចជាប្រធានាធិបតីរបស់លោកការពីររសៀលថ្ងៃសុកចៅក្រមសហព័ន្ធសហរដ្ឋអាមេរិកម្នាក់បានរៀបរៀងបទបញ្ជាបណ្ដោះអាសន្នប្រធានាធិបតីដែលត្រូវបានចោទហត្ថលេខាកាលពីថ្ងៃទី28ខែមករាដែលបានហាមឃាត់ពួកអ្នកធ្វើដំណើរ មកពីប្រទេសកាន់សាសនាអ៊ីស្លាមភាគច្រើនចំនួន7មិនឲ្យចូលក្នុងសហរដ្ឋអាមេរិកទោះជាយ៉ាងណាក៏ដោយការនេះមិនបានបញ្ឈប់ពួកបាតកករមកឲ្យប្រមូលផ្ដុំគ្នានៅទូទាំងសកលលោកទេនៅក្នុងទីក្រុងឡុងនៃប្រទេសអង់គ្លេសមនុស្សរាប់ពាន់នាក់បានប្រមូលផ្ដុំគ្នាកាលពីថ្ងៃសៅរ៍
នៅខាងក្រៅស្ថានទូតសហរដ្ឋអាមេរិកដែលមានកាន់បដាហើយនឹងស្រែកពាក្យស្លោកប្រឆាំងនឹងប្រធានាធិបតីត្រាំបាតកម្មបានត្រូវរៀបចំឡើងដោយក្រុមគាំទ្រការប្រឆាំងជាតិសាសន៍និងអ៊ីស្លាមដែលបានថ្កោលទោសការហាមឃាត់ការធ្វើដំណើររបស់សហរដ្ឋអាមេរិកនិងរដ្ឋាភិបាលរបស់លោកស្រីនាយករដ្ឋមន្ត្រីធីរ៉ាសាមេចំពោះការចំណាយពេលយូរពេកដើម្បីរិះគន់ការហាមឃាត់នេះ ក្រោយមកនៅថ្ងៃនោះពួកបាតកោបានដើរហែកក្បួនពីស្ថានទូតទៅទីលានហ្គោសវិនណឺស្គែរនៅទៅកាន់វិថីដូណាល់ស្ទ្រីតដែលជាការិយាល័យរបស់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសការពីសប្តាហ៍មុនមនុស្សរាប់រយនាក់បានប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងតូរ៉ង់តូនៃប្រទេសកាណាដាដើម្បីតវ៉ាប្រឆាំងនឹងការហាមឃាត់ការធ្វើដំណើររបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនេះ ការតវ៉ាប្រឆាំងប៉ះផែគ្នានេះដែរនៅក្នុងទីក្រុងប៉ារីនិងទីក្រុងបេឡាំងបានទាក់ទាញវងមនុស្សប្រហែល1000នាក់នៅក្នុងប្រទេសអូស្ត្រាលីមនុស្សប្រហែល1000នាក់បានធ្វើបាតកម្មនៅទីក្រុងស៊ីដនីផ្នែកខាងកើតដើម្បីតវ៉ាប្រឆាំងបទបញ្ជាប្រធានាធិបតីសហរដ្ឋអាមេរិកហើយបានអំពាវនាវឲ្យពួកមេដឹកនាំអូស្ត្រាលីបិទមជ្ឈមណ្ឌលជនភៀសខ្លួននៅឯបរទេសរបស់ខ្លួនអស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយ
លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយទូរស័ព្ទដោយល្អប្រសើរណាស់កាលពីថ្ងៃសៅរ៍ជាមួយលោកប្រធានាធិបតីអ៊ុក្រែនពីត្រូប៉ូរ៉េសិនកូដោយបានពិភាក្សាគ្នាអំពីចំនួនជាមួយនឹងប្រទេសរុស្ស៊ីក្នុងចំណោមបញ្ហានានាមួយចំនួននៅក្នុងសេចក្តីថ្លែងការណ៍មួយសេដវិមានបានដកស្រង់ពាក្យសម្ដីលោកត្រាំដែលបាននិយាយថាយើងនឹងធ្វើការជាមួយប្រទេសអ៊ុក្រែនប្រទេសរុស្ស៊ីនិងភាគីឯទៀតទាំងអស់មានការពាក់
miễn có ban gì đại thả mê động non chẳng pin lại ní có ban bị phía xa nhiệt đại ông pin lật tập hiệp ní cả chụp chung nông cái mũi không pin chập chập ní cá sam tình liên lực đồng bộ bằng lục trầm chung một lục Poroshenko miền làng nơi pin miền cầm nan cá bây giờ kia không đồng bằng sông kiếm ní bay thẳng cả nơi bắc Ukraine rồi biên cầm thể hiện rất tháp bị Ukraine chung một nụ bắp bao cầm tro đầu Rusi miền núi rộp sập nẹt bàn sập cá bị sập đam muốn nơi pin ông phương hướng xa bàn cán khăn làng đau cầm rạch đại mật thọp khớn chấp tăng bị chân năm bị bọn lập rạm bộ. Lúc Trump đại bàn chụp nái biểu đâm nạch sắp đà nơi ếp tế lục nơi một sắp một Phnom Rock, Florida có bàn dây tù sạp cá bị thang xáy chứ mùi lục nhựa ra tùm tây Italy Paolo Gentiloni đài bà tâm sẽ kể chân ca mùi rộp bò xuyên miễn thà miễn được nông tăng bình nạng ní bàn bị phía xa khăn nìa ông bị ca bùng rừng cách xa bạc bạc ca thuê phía chí đào miễn rộm chỗ xoan tế sốc nâng ca bạc chăng nâng phê rộp cam phong đại. Còn lại này cả bọc chân áp bà thiên nhé thập đầy này bà thiên Somali này xa bà đá khói nâng trở rơi chênh bì bần đất sập hiệp bù lì nâng kháng tờ kháng khăn ông rà tình ni mô gà đầy xu đại bàn bàn đàm mô bì gà bùi gòng vòi bì bánh hà sàn tà sọc hà nâng rương bốc rà lùi bà phốp đầy chất sân tên nâng bụi bài kê chân bà thiên nhé thập đầy hà nâng kà nạc kà mạ tì kà riêp chom kà bọc chân áo Somali bàn viê kà tờ ប្រពន្ធនានាបានប្រាប់ VOA ថាចំណាត់ការនេះកើតមានឡើងបន្ទាប់ពីពួកបេក្ខជនប្រធានាធិបតីពី 18 ទៅ 24 រូបបានផ្ញើលិខិតទៅឲ្យគណៈកម្មាធិការរៀបចំការបោះឆ្នោតដែលបានសម្ដែងនូវការព្រួយកង្វល់អំពីបញ្ហាមួយចំនួនរួមមានបញ្ហាសន្តិសុខហើយនិងអំពើពុករលួយ អនុរាជនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃអាទិត្យ ទី 5 កុម្ភៈឆ្នាំ 2017 នេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅ ចំនួនបរទេសរបស់សហរដ្ឋអាមេរិកមានចំនួនតិចជាង 1% នៃកញ្ចប់ថវិកាចាយវាយសរុបនៃរដ្ឋាភិបាលអាមេរិក រដ្ឋាភិបាលក្រុងប៉េកាំងប្រើបច្ចេកវិទ្យាជឿនលឿនក្នុងតំបន់សមុទ្រចិនខាងត្បូង វិធីព្យាបាលថ្មីមួយសម្រាប់ព្យាបាលសុខភាពផ្លូវចិត្តបង្ហាញថាមានភាពល្អប្រសើរនៅទ្វីបអាហ្វ្រិក ហើយនៅក្នុងការផ្សាយរបស់ VOA ចំនួន 30 នាទីចុងក្រោយសូមលោកអ្នកនាងរងចាំស្ដាប់របាយការណ៍មួយស្ដីពីភាពលំបាករបស់កីឡាករបាល់ទាត់នៅទ្វីបអាហ្វ្រិកហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីការធ្វើដំណើររបស់ជនជាតិអាមេរិកាំងទៅព្យាបាលជំងឺនៅបរទេសដើម្បីឲ្យបានធូរថ្លៃ
can chop to Nui Barti Rubah Rotapi Basa Ronamrik, third band buying chai, third protip same saying, Knonka, Kai Tum Rung at Pivot Night, Santa Sok Chit, Nung with Ball of Pip set the cake, Rubah Amrik, Jimuin Tavika, Tech Jim Mui Piroi, Naked Chop Tavika, Sorok, Rubah Rotapi Balamrik, Nibatam, Secretary Cat May Mui, that band change side Kapi Kai Vichika, Champi Pond Upper Mui can long to knee. Look soon what the na, some tunes a gray price some rule. អំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនមកចាស់ជំនួយធំធំជាច្រើនបានបញ្ជាក់នៅក្នុងរបាយការណ៍ថ្មីមួយដែលមានចំណងជើងថា The Power of Ownership Transforming US Foreign Assistance ឬអំណាចនៃភាពជាម្ចាស់កម្មសិទ្ធិការផ្លាស់ប្តូរជំនួយបរទេសរបស់អាមេរិកថាម្ចាស់ជំនួយគួរតែផ្លាស់ប្តូរការអនុវត្តការផ្តល់ជំនួយតាមទម្រង់ធម្មតាទៅជាការផ្តល់ជំនួយមួយបែបដែលផ្តល់ការសម្រេចចិត្តភាគច្រើនទៅឲ្យអាជ្ញាធរមូលដ្ឋាននិងផ្តោតទៅលើតម្រូវការអភិវឌ្
ភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID កាលពីខែវិច្ឆិកាឆ្នាំ2016កន្លងទៅរៀបរាប់ពីគម្រោងផ្តល់ជំនួយរបស់ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិនិងសាជីវកម្មកិច្ចការសហសវត្តឬ Millennium Challenge Account នៅក្នុងប្រទេសហ្គាណាឥណ្ឌូនេស៊ីយ៉ូដានីនិងរ៉ាវ៉ាន់ដា សមាជិកសភាអាមេរិកមកពីគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋកាលីហ្វ័រញ៉ាលោកស្រីបាបារ៉ាលីនិងសមាជិកសភាអាមេរិកមកពីគណៈបកសាធារណរដ្ឋលោករីឆាតឡុងហ្គើបានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជំនួយបរទេសរបស់អាមេរិកមានប្រសិទ្ធភាពបំផុតនៅពេលផ្តល់ឲ្យនៅក្នុងលក្ខណៈមួយដែលមានការចូលរួមនិងមានភាពជាម្ចាស់កម្មសិទ្ធិរបស់ពលរដ្ឋនិងអាជ្ញាធរក្នុងស្រុក បតាមអ្នកខ្លមមើលពីការវិវត្តនៃការផ្ដល់ជំនួយសហរដ្ឋអាមេរិកផ្ដល់ជំនួយតាមរយៈអង្គការក្រៅរដ្ឋាភិបាលដើម្បីអនុវត្តគម្រោងអ្វីមួយដោយមិនបានផ្ដល់សិទ្ធិក្នុងការសម្រេចទៅឲ្យអាជ្ញាធរមូលដ្ឋានឡើយរបាយការណ៍នេះក៏បានកត់សម្គាល់ថាវិធីសាស្ត្រផ្ដល់ជំនួយតាមបែបផ្ដល់ការសម្រេចទៅឲ្យអាជ្ញាធរមូលដ្ឋានអាចត្រូវបានពង្រឹងតាមរយៈការផ្ដល់ជំនួយដោះស្រាយបញ្ហាអតិភិបដោយប្រើប្រព័ន្ធហិរញ្ញ
ឯកឧត្តមរដ្ឋលេខាធិការសហប្រជាជាតិលោកសៃហានីយុប្រតិបត្តិសាជីវកម្មកិច្ចការសហសវត្តប្រចាំប្រទេសឥណ្ឌូនេស៊ីបាននិយាយថា ផតាំងនៃភាពជាម្ចាស់កម្មសិទ្ធិគឺស្ថិតនៅលើនិរន្តរភាពរបាយការណ៍របស់អង្គការអុកស្វាមនិងUSAID នេះបញ្ជាក់ថាចំនួនបរទេសរបស់សហរដ្ឋអាមេរិកមានចំនួនមិនដល់1%នៃកញ្ចប់ថវិការសរុបរបស់រដ្ឋាភិបាលអាមេរិកផងនោះត្រូវបានបែងចែកទៅប្រទេសផ្សេងៗក្នុងទម្រង់នៃការអភិវឌ្ឍសន្តិសុខជាតិនិងវិបុលភាពសេដ្ឋកិច្ចរបស់អាមេរិក លោកតូនីពីប៉ាប្រធានមន្ត្រីយុទ្ធសាស្ត្ររបស់ទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិបានលើកឡើងថា It is not conceivable that a country can change វាមិនអាចទៅរួចទេថាប្រទេសមួយអាចផ្លាស់ប្តូរគោលនយោបាយរបស់ខ្លួនឬក៏ភ្លាមៗស្រាប់តែមានអភិបាលកិច្ចល្អទៅលើហេដ្ឋារចនាសម្ព័ន្ធឬភ្លាមៗស្រាប់តែមានរចនាសម្ព័ន្ធល្អនិងកន្លែងសម្រាប់ថែរក្សាអ្វីដែលបានបង្កើតឡើងដោយម្ចាស់ជំនួយដោយគ្មានភាពជាម្ចាស់កម្មសិទ្ធិនោះហើយនៅក្នុងកិច្ចពិភាក្សាមួយនៅរដ្ឋធានី Washington រៀបចំដោយអង្គការអុកស្វាមនិងទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិស្ដីពីអំណាចនៃភាពជាម្ចាស់កម្មសិទ្ធិ ការផ្លាស់ប្តូរជំនួយបរទេសរបស់អាមេរិកកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2016កន្លងទៅក៏បានលើកឡើងអំពីភាពមិនប្រាកដប្រជារបស់អនាគតនៃភាពជាដៃគូនេះក្រោមរដ្ឋបាលថ្មីរបស់លោកប្រធានាធិបតីដូណាល់ត្រាំផងដែរ យ៉ាងណាក៏ដោយលោកJohn Kelenzie នាយកប្រតិបត្តិអង្គការ African Evangelistic Enterprise នៃប្រទេសរ៉ាវ៉ាន់ដាមានសុតិធនិយមចំពោះរឿងនេះ លោកJohn បាននិយាយថា It's actually too early to say whether the incoming administration វិជ្ជាពេទ្យឲ្យក្នុងការនិយាយថាតើរដ្ឋបាលថ្មីនឹងផ្ដល់ផលប៉ះពាល់ដល់ជំនួយដែលយើងទទួលបានឬក៏អត់នោះទេពីព្រោះនៅក្នុងប្រទេសអភិវឌ្ឍមិនមែនបកគោតែម្នាក់ទេដែលសម្រេចលើរឿងនេះគេមានប្រព័ន្ធច្បាប់គោលនយោបាយនិងសារព័ត៌មានលោកបន្ថែមថា And so really we are being positive យើងមានសុតិធនិយមពីព្រោះ ពលរដ្ឋអាមេរិកបានសម្រេចចិត្តរួចហើយហើយយើងត្រូវតែគោរពតាមការសម្រេចចិត្តរបស់ពួកគេហើយយើងជឿថារដ្ឋបាលថ្មីនឹងបន្តគ្រប់គ្រងអ្វីដែលត្រូវបានបង្កើតដោយរដ្ឋបាលមុនក៏ដូចជារដ្ឋបាលទើបតែចប់អាណត្តិនេះ
ីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA លំដាប់តទៅនេះលោកឈឹមសុមេតនិងលោកជឹងពុជិនសូមជូនព័ត៌មានអន្តរជាតិលើកទី2សូមអញ្ជើញលោកសុមេតជាមុនបាទអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានឆ្លើយតបកាលពីថ្ងៃសៅរ៍ក្រោយពីជាក្រុមសហព័ន្ធម្នាក់បានរៀបរៀងជាបណ្ដោះអាសន្នបទបញ្ជានីតិប្រតិបត្តិរបស់លោកដែលហាម5ការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកពីប្រទេសមួយចំនួនក្នុងភូមិភាគមិឈឹមបូព៌ាដោយលោកបានហៅការសម្ដែងនេះថាជាការគួរឲ្យអស់សំណើចហើយលោកបដិញ្ញាថានឹងប្រែក្រឡាស់សេចក្តីសម្ដែងនេះកាលពីថ្ងៃសុក្រជាក្រុមសហព័ន្ធសហរដ្ឋអាមេរិកម្នាក់នៅក្នុងរដ្ឋ Washington នីបាយពីយុបប្រទេសអាមេរិកបានសម្ដែងផ្អាកជាបណ្ដោះអាសន្នបទបញ្ជារបស់លោកត្រឹមដែលរៀងគតុបរហូតការតាំងលំនៅឋានរបស់ជនភៀសខ្លួនសេរីនៅក្នុងសហរដ្ឋអាមេរិកនិងរៀបរៀងជាបណ្ដោះអាសន្នការចូលមកក្នុងសហរដ្ឋអាមេរិកនិពលរដ្ឋមកពីប្រទេសអ៊ីស្លាម7ដែលរដ្ឋាភិបាលសហព័ន្ធចាត់ទុកថាដាក់ឲ្យមានគ្រោះថ្នាក់ខាងភេរវកម្មទីភ្នាក់ងារគយនឹងការពីព្រំដែនសហរដ្ឋអាមេរិកបាននិយាយថាពួកអ្នកដំណើរដែលមានទិដ្ឋាការប្រកបដោយសុខពលភាពនឹងត្រូវអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកនៅពេលនេះក្រុមជីហាដូចជាក្រុមរដ្ឋអ៊ីស្លាមនិងអាល់កៃដាអាចប្រើប្រាស់ភាពចម្រូងចម្រាសពីការហាមឃាត់ការធ្វើដំណើររបស់សហរដ្ឋអាមេរិកដល់ប្រទេសអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើនចំនួន7ជាវិធីមួយដើម្បីជឿរើសពួកអ្នកគាំទ្ររបស់ខ្លួននេះតាមការវិភាគរបស់ពួកអ្នកវិភាគលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូសមទោសដូណាល់ត្រាំបានសន្យាកាលពីថ្ងៃសៅរ៍ប្រែកាលាស់បទបញ្ជាបណ្ដោះអាសន្នរបស់ចៅក្រមសហព័ន្ធម្នាក់ដែលបានរៀបរៀងបទបញ្ជារបស់ប្រធានាធិបតីដែលហាមឃាត់ការធ្វើដំណើរមកពីប្រទេសមួយចំនួននៅតំបន់មជ្ឈមបូព៌ាមិនឲ្យចូលក្នុងសហរដ្ឋអាមេរិកលោកប្រធានាធិបតីត្រាំបានហៅបទបញ្ជារបស់ចៅក្រមនោះថាជាការគួរឲ្យអស់សំណើចរដ្ឋបាលរបស់លោកត្រាំបានទៅចែកឲ្យហេតុផលថាការហាមឃាត់ទៅលើប្រទេសទាំង7នោះជាការបណ្ដោះអាសន្នរហូតទាល់តែមានគោលនយោបាយដ៏ធំទូលាយមួយបានធ្វើឡើងក៏ប៉ុន្តែនៅពេលដែលការតវ៉ាប្រឆាំងនឹងការឈ្លោះប្រកែកខាងផ្លូវច្បាប់លើការហាមឃាត់នោះបន្តមានឡើងអ្នកវិភាគខ្លះព្រួយកង្វល់ថាអង្គការភេរវកម្មនឹងប្រើប្រាស់ភាពចម្រូងចម្រាសនេះដើម្បីពង្រីកការជឿរើសពួកអ្នកគាំទ្ររបស់ខ្លួនអង្គការស៊ើបការសៃដែលក្លំមើលភេរវកម្មដែលមានទីតាំងនៅក្នុងសហរដ្ឋអាមេរិកបានសរសេរថាពួកជីហាតបាននិយាយថាបទបញ្ជារបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដែលហាមឃាត់ជាបណ្ដោះអាសន្ននោះបានបញ្ចេញភាពស្អប់ខ្ពើមរបស់អាមេរិកចំពោះអ្នកកាន់សាសនាអ៊ីស្លាមសេតវិមានបាននិយាយថាការរដ្ឋបတ်គឺដើម្បីសវត្ថភាពនិងដើម្បីការពារព្រំដែនអាមេរិកប្រទេសអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីយេម៉ែនសេរីសូម៉ាលីហើយនិងប្រទេសស៊ូដង់ជាប្រទេសដែលហាមឃាត់មេបញ្ជាការចាត់ខ្ពស់ម្នាក់នៃកងឆ្មាំបដិវត្តអ៊ីរ៉ង់និយាយថារដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់បានធ្វើសមយុទ្ធបានកំជួតមីស៊ីលនិងសមយុទ្ធរ៉ាដាកាលពីថ្ងៃសៅរ៍សមយុទ្ធទាំងនេះបានធ្វើឡើងមួយថ្ងៃក្រោយពីរដ្ឋបាលលោកត្រាំបបានដាក់កំហិតការដាក់ទណ្ឌកម្មថ្មីថ្មីលើប្រទេសអ៊ីរ៉ង់ដោយសារការបាញ់ពិសោធន៍កំជួតមីស៊ីលផ្លោកមួយគ្រឿងដែលអ៊ីរ៉ង់បានធ្វើកាលពីសប្តាហ៍មុនទូតរដ្ឋនៃប្រទេសអ៊ីរ៉ង់បានរាយការណ៍ថាកងទ័ពអាកាសនៃកងឆ្មាំបដិវត្តរបស់ប្រទេសអ៊ីរ៉ង់បានធ្វើសមយុទ្ធការពារដែនអាកាសកាលពីថ្ងៃសៅរ៍ដោយមានរួមបញ្ចូលការធ្វើ test កំជួតមីស៊ីលនិងរ៉ាដានៅលើតំបន់ទំហំ 35,000 គីឡូម៉ែត្រក្រឡាក្នុងខេត្តសេមណាន់នៃផ្នែកខាងជើងប្រទេសទូតរដ្ឋនេះក៏បានផ្សាយបន្ថែមថាលោកអនុប្រធានាធិបតីអេសាយ៉ាហានហ្គេរីនៃប្រទេសអ៊ីរ៉ង់បានបរិហារគុណការចាត់ប្រកាន់របស់សហរដ្ឋអាមេរិកពីពេលថ្មីៗនេះប្រឆាំងនឹងរដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់ដោយនិយាយទទូចថាប្រជារាស្ត្រអ៊ីរ៉ង់មិនបានយកចិត្តទុកដាក់នឹងការចាត់ប្រកាន់នេះទេលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិក James Mattis បានហៅប្រទេសអ៊ីរ៉ង់ថាជារដ្ឋធំបំផុតតែមួយគត់ដែលឧបត្ថម្ភផ្ចង់ផ្ដាំភេរវកម្មក្នុងពិភពលោកក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏លោក Mattis គូបញ្ជាក់ថាសហរដ្ឋអាមេរិកមិនបានគិតអំពីការបង្កើនចំនួនធានសហរដ្ឋអាមេរិកនៅក្នុងភូមិភាគមិឈឹមបូព៌ានៅពេលនេះទេ
ដើម្បីឆ្លើយតបនឹងអ្វីដែលលោកហៅថាអេរយាបតមិនល្អរបស់ប្រទេសអ៊ីរ៉ង់នោះអគីភេងនៅមជ្ឈមណ្ឌលលក់ដូរដ៏ធំមួយនៅក្នុងប្រទេសកូរ៉េខាងត្បូងបានសម្លាប់មនុស្ស4នាក់ហើយនឹងធ្វើឲ្យមនុស្សជាង40នាក់ទៀតរងរបួសនេះតាមការបញ្ជាក់ពីពួកអាជ្ញាធរកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យនេះប៉ូលីសសង្ស័យថាផ្កាភ្លើងមកពីប្រដាប់ផ្សារប្រហែលបានចាប់ផ្ដើមឲ្យមានអគីភ័យកាលពីថ្ងៃសៅរ៍នៅកន្លែងក្មេងលេងនៅក្នុងមជ្ឈមណ្ឌលលក់ដូរនៅសង្កាត់ដុងតាន់ដែលជាសង្កាត់មួយនៅខាងក្រៅទីក្រុងសេអ៊ូលមនុស្ស2នាក់នៃមនុស្ស4នាក់ដែលបានស្លាប់ជាអ្នកសាងសង់ហើយមនុស្សផ្សេងទៀតជាកម្មករធ្វើការនៅមជ្ឈមណ្ឌលលក់ដូរនិងអ្នកទិញទំនិញម្នាក់អ្នករបួសភាគច្រើននៃអ្នករបួសទាំង47អ្នកនោះបានត្អូញត្អែរពីការថប់ដង្ហើមដោយសារឆ្លក់ផ្សែងតំបន់កំសាន្តបានត្រូវបិទនៅពេលមានអគ្គីភ័យពួកអាជ្ញាធរអគ្គីភ័យបានជំរុញឲ្យពួកអ្នកស្ថាបនាធ្វើទៅតាមបទបញ្ជាសុវត្ថិភាពដែលប្រាប់ថាប្រដាប់ផ្សារបានធ្វើឲ្យមានអគ្គីភ័យក្នុងរយៈពេលកន្លងមកអគ្គីភ័យទាំងនោះរួមមានការឆេះឃ្លាំងនៅខែធ្នូឆ្នាំ2008នៅក្នុងទីក្រុងអ៊ីនឆុនភាគខាងកើតដែលបានសម្លាប់មនុស្ស8នាក់ហើយនឹងធ្វើឲ្យមនុស្ស60នាក់ទៀតរងរបួសហើយបានបំផ្លាញហាងលក់ដូរនៅកន្លែងចំណតរថយន្តកាលពីជិត3ឆ្នាំកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi បានឆ្នះឆ្នោតយ៉ាងខ្លាំងនៅក្នុងការបោះឆ្នោតជាតិនៅទូទាំងប្រទេសជាមួយការសន្យាថានឹងអភិវឌ្ឍសេដ្ឋកិច្ចនិងកម្ចាត់អំពើពុករលួយក៏ប៉ុន្តែជាមួយការបោះឆ្នោតសំខាន់ៗមួយចំនួននៅតាមរដ្ឋនានាដែលចាប់ផ្ដើមធ្វើនៅដំណាក់សប្ដាហ៍នេះប្រជាប្រិយភាពរបស់លោកម៉ូឌីនិងក្រិតរបស់លោកអំពីរូបិយប័ណ្ណដែលនាំឲ្យមានចលាចលខាងហិរញ្ញវត្ថុច្រើនខែនៅពេលនេះកំពុងត្រូវធ្វើ test ហើយប្រទេសឥណ្ឌាទើបតែរឹបចេញពីការបែកបាក់គ្នាដោយសារសេចក្តីសម្រេចមួយកាលពីខែវិច្ឆិកាដែលដកលែងឲ្យប្រើប្រាស់នៅក្រដាស់ប្រាក់មានតម្លៃថ្លៃបំផុត2របស់ប្រទេសហើយបានបណ្ដាលឲ្យមានចលាចលច្រើនសប្ដាហ៍ដោយសារប្រជារាស្ត្រឥណ្ឌារងចាំទទួលប្រាក់កាសរបស់ពួកគេមកវិញជាក្រដាស់ប្រាក់ថ្មីលោកមូឌីនិងគណៈបកនារាទីយ៉ាចនតារបស់លោកសរសើរវិធានការនេះថាជាវិធីមួយដើម្បីបង្ក្រាបការលួចមិនបង់ពន្ធដារឲ្យបានត្រឹមត្រូវនៅអំពើពុករលួយក៏ប៉ុន្តែពួកអ្នកប្រឆាំងនេះនិយាយថាវិធានការនេះនាំឲ្យមានបញ្ហាដល់សេដ្ឋកិច្ចឥណ្ឌាដែលកំពុងលូតលាស់លឿនទោះណាជាការបោះឆ្នោតក្នុងរដ្ឋ5និងមិនសម្រេចថាតើលោកម៉ូឌីនឹងនៅកាន់អំណាចតទៅទៀតឬបែបណាក៏ដោយក៏ការចាញ់ឆ្នោតរបស់គណៈបកលោកក្នុងរដ្ឋទាំងនេះនឹងត្រូវយល់ឃើញថាជាដំណើរថយក្រោយមួយនៃមុខមាត់ខាងនយោបាយរបស់លោករដ្ឋដែលមានការបោះឆ្នោតគឺរដ្ឋឧត្តរប្រទេសគួររដ្ឋឧត្តរខណ្ឌរដ្ឋមណីពូរនិងរដ្ឋបញ្ចាប់តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងដេតិនដើម្បីបញ្ចប់សង្គ្រាមនៅបូស្នីបានកន្លងទៅអស់រយៈពេលជិត22ឆ្នាំមកហើយក៏ប៉ុន្តែរហូតមកទល់បច្ចុប្បន្ននេះក្រុមអ្នកស្នេហាជាតិជ្រុលនិយមនៅក្នុងប្រទេសបូស្នីនិងនៅតំបន់ហឺសេហ្គោវីណាដែលសម្បូរទៅដោយក្រុមជនជាតិភាគតិចនោះកំពុងតែព្យាយាមសាបព្រោះការស្អប់ខ្ពើមនិងបញ្ឆេះកំហឹងក្នុងចំណោមប្រទេសជិតខាងដើម្បីព្យាយាមធ្វើឲ្យប្រទេសបែកបាក់នឹងជំរុញឲ្យផ្ដល់អតិភិបដល់ក្រុមជនជាតិភាគតិចរបស់ខ្លួនដើម្បីធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពនិងវិបលភាពនៅក្នុងប្រទេសទាំងមូលដោយដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងទីក្រុងដេតិនបូស្នីនិងហឺសេហ្គោវីណាគឺជាប្រទេសតែមួយដែលមានអង្គភាពចំនួន2ដែលត្រូវបានគេដាក់ឈ្មោះថាសហព័ន្ធបូស្នីនិងហឺសេហ្គោវីណានិងសាធារណរដ្ឋសេបស្កាកិច្ចព្រមព្រៀងទីក្រុងដេតិនក៏បានបង្កើតការិយាល័យតំណាងជាន់ខ្ពស់របស់ខ្លួនដើម្បីធានាឲ្យមានការអនុវត្តកិច្ចព្រមព្រៀងនេះនៅក្នុងឆ្នាំ1997សហគមន៍អន្តរជាតិបានផ្ដល់សិទ្ធិស្របច្បាប់ពិសេសដល់តំណាងការិយាល័យរបស់ខ្លួនដែលគេស្គាល់ថា Bone Power ដើម្បីធានាឲ្យបានថាអធិបតេយ្យភាពនយោបាយរបស់បូស្នីនិងហឺសេហ្គោវីណាស្របតាមនិងអនុវត្តតាមកិច្ចព្រមព្រៀងដោយពេញលេញកាលពីខែកញ្ញាឆ្នាំ2016កន្លងទៅប្រធានាធិបតីសាធារណរដ្ឋសេបស្កាលោកមីឡូរ៉ាដូឌិកបានកោះហៅឲ្យធ្វើការបោះឆ្នោតប្រជាមតិមួយដើម្បីកំណត់ថ្ងៃទី9ខែមករាជាថ្ងៃឯករាជ្យរបស់សាធារណរដ្ឋសេបស្កាហើយនៅថ្ងៃទី9ខែមករាកន្លងទៅនេះលោកដូឌិកបានដឹកនាំពិធីនេះ
ថ្ងៃធ្វើប្រជាមតិនិងជាថ្ងៃឈប់សម្រាកនេះត្រូវបានហាមឃាត់ដោយតុលាការរដ្ឋធម្មនុញ្ញដោយសារថ្ងៃឈប់សម្រាកនេះរើសអើងប្រឆាំងនឹងពលរដ្ឋមិនមែនជាជនជាតិសើបរស់នៅក្នុងសាធារណរដ្ឋសេបស្កាការមិនគោរពតុលាការរដ្ឋធម្មនុញ្ញបូស្នានិងហេសេកូវីណារបស់លោកគឺជាការរំលោភបំពានទៅលើនីតិរដ្ឋដែលការនេះបានរាំងស្ទះដល់ការអនុវត្តកិច្ចព្រមព្រៀងទីក្រុងដេតិនដែលបង្កជាហានិភ័យទៅលើកិច្ចព្រមព្រៀងសន្តិភាពហើយក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើលោកមីឡូរ៉ាដូឌិកនេះមានន័យថារាល់ទ្រព្យសម្បត្តិរបស់លោកដូឌិកដែលមាននៅក្នុងសហរដ្ឋអាមេរិកត្រូវបានតុលាការបង្ខាំងទុកហើយគ្មានពលរដ្ឋអាមេរិកាំងរូបណាអាចរកស៊ីជាមួយរូបលោកបានទេសហរដ្ឋអាមេរិកប្រឆាំងយ៉ាងខ្លាំងក្លាទៅនឹងទង្វើដែលរាំងស្ទះដល់កិច្ចព្រមព្រៀងទីក្រុងដេតិននិងប្រឆាំងយ៉ាងខ្លាំងទៅនឹងវោហារសាសអបគមសម្រាប់សាធារណរដ្ឋស៊ើបស្កាលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មាននិងសេចក្តីរាយការណ៍ផ្សេងផ្សេងពីជុំវិញពិភពលោកដំណាក់តទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានសង្ខេបបញ្ចប់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយកាលពីថ្ងៃសៅរ៍ជាមួយលោក Petro Poroshenko ប្រធានាធិបតីនៃប្រទេសអ៊ុក្រែនដែលកំពុងស្វែងស្វែងធ្វើការបញ្ជាក់ឡើងវិញប្រាប់មេដឹកនាំនៃប្រទេសអ៊ុក្រែនពីការបន្តការគាំទ្ររបស់សហរដ្ឋអាមេរិកនៅពេលដែលកងកម្លាំងរដ្ឋាភិបាលក្រុងគៀវនិងពួកឧទាមដែលគាំទ្រដោយប្រទេសរុស្ស៊ីបានប្រយុទ្ធគ្នាម្ដងទៀតនៅជិតព្រំដែនប្រទេសរុស្ស៊ីសេចក្តីថ្លែងការណ៍របស់សេចក្តីមានបានពណ៌នាការសន្ទនានោះថាជាការសន្ទនាដ៏ល្អបំផុតដែលដោះស្រាយចំនួនដ៏យូរអង្វែងសេចក្តីថ្លែងការណ៍នោះក៏បានប្រាប់ឲ្យដឹងដែរថាមានដឹកនាំទាំងពីរអ្នកនេះបានពិភាក្សាគ្នាពីចំនួនទល់មុខគ្នានៅពេលឆាប់ៗខាងមុខនេះការយល់ដឹងរបស់ប្រធានាធិបតី Poroshenko នៃប្រទេសអ៊ុក្រែនបានប្រាប់ឲ្យដឹងថាមានដឹកនាំទាំងពីរអ្នកនេះបានយល់ព្រមគ្នាស្ដីពីភាពចាំបាច់នៃការធ្វើឲ្យមានការឈប់បាញ់គ្នាសេចក្តីថ្លែងការណ៍នោះបានប្រាប់ឲ្យដឹងទៀតថាពួកអស់លោកបានសម្ដែងការព្រួយកង្វល់យ៉ាងខ្លាំងអំពីភាពតានតឹងខាងយោធាហើយនិងភាពកាន់តែយ៉ាប់យ៉ឺននៃស្ថានភាពមនុស្សធម៌នៅជួរមុខនៃសមរភូមិលោកប្រធានាធិបតីនៃប្រទេសអ៊ុក្រែនក៏បានថ្លែងអំណរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ចំពោះការគាំទ្រយ៉ាងខ្លាំងរបស់លោកដល់បូរណភាពទឹកដីនិងអធិបតេយ្យភាពនៃប្រទេសអ៊ុក្រែនប៉ុន្មានម៉ោងមុនពួកអ្នកខ្លាំមើលនៃជិតព្រំដែនរុស្ស៊ីបានរាយការណ៍ពីការបន្តការបាញ់ផ្ទាល់នៅតំបន់ភាគខាងកើតនៃទីក្រុង Donetsk ដែលជាទីតាំងដ៏រឹងមាំរបស់ពួកឧទាមដែលពួកអ្នកខ្លាំមើលនិយាយថាការបាញ់គ្រាប់កំភ្លើងត្បាល់និងរ៉ូកេតបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់33នាក់ស្លាប់និងធ្វើឲ្យមនុស្សរាប់សិបនាក់ទៀតត្រូវរបួសក្នុងប្រមាណសប្ដាហ៍កន្លងមកនេះបើតាមពួកអ្នកការទូតថាលោកស្រី Nikki Haley ប្រេសិតថ្មីរបស់រដ្ឋាភិបាលក្រុង Washington ប្រចាំអង្គការសហប្រជាជាតិកំពុងជំរុញទៅមុខការសារឬបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិហើយទំនងជានាំឲ្យមានការបិទឬការបន្ថយបេសកកម្មនេះផងដែរលោកស្រី Haley បានចូលកាន់តំណែងដោយមានការបដិញ្ញាថានឹងរុះរើអង្គការសហប្រជាជាតិនិងកម្ចាត់ចោលអ្វីដែលលោកស្រីហៅថាសកម្មភាពមិនសូវបានផលល្អរបស់បេសកកម្មថែរក្សាសន្តិភាពអង្គការសហប្រជាជាតិបើតាមអ្នកការទូត3នាក់ដែលដឹងអំពីការពិភាក្សាគ្នានិយាយថានៅក្នុងជំនួបទល់មុខគ្នាជាមួយនឹងពួកឯកអគ្គរដ្ឋទូតដែលជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងសប្តាហ៍នេះប្រសិទ្ធថ្មីរបស់សហរដ្ឋអាមេរិកបានលើកឡើងអំពីបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិថាជាអាទិភាពសម្រាប់ធ្វើការកាត់បន្ថយដោយយកជាទិសដៅនៃការកាត់បន្ថយនេះនៅសកម្មភាពសំខាន់បំផុតរបស់អង្គការសហប្រជាជាតិអ្នកការទូតម្នាក់ដែលជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបាននិយាយថាស្ដីអំពីគំណាយទម្រង់របស់អង្គការសហប្រជាជាតិខ្ញុំយល់ថាការយកចិត្តទុកដាក់ពិសេសមួយគឺការកាត់បន្ថយបេសកកម្មថែរក្សាសន្តិភាពរបស់អង្គការពិភពលោកនេះកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហ
ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយប